មើលសៅមកគេលក់នៅស្រុកខ្ញុំបើនៅស្រុកខ្មែរវិញគេបោះចោលបាត់ហើយហើយកុំឃើញខ្មៅខ្មៅជ្រួញជ្រួញថ្លៃណាកន្លះគីឡូក៏4ដុល្លារដែរបងប្អូនឃើញទេ3ដុល្លារចុច99កន្លះគីឡូជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃនេះគឺប្តីខ្ញុំគាត់ឃ្លានស៊ុបកញ្ចាត់ជើងគោទៀតហើយកញ្ចក់ជើងគោ ចេះច្រឡំចេះកញ្ចាត់ជើងគោអញ្ចឹងនៅហ្នឹងគឺកញ្ចក់ជើងគោហ្នឹងគឺមានតែនៅ store អឺនៅហាងមិចស៊ីកូហាង Mexican ណាបើមានលក់បងប្អូនហើយពេលមកអញ្ចឹងគឺថាកន្លែងដែលខ្ញុំមិនអាចរំលងបានគឺកន្លែងនេះឯងព្រោះកន្លែងហ្នឹងគេមានលក់ស្បែកជ្រូកបំពងគេមានលក់នំអីធ្វើភ្លាមភ្លាមអញ្ចឹងណាហើយមកក៏ឃើញអាស្អីគេនេះចេះឆាឆាឆរមិនគេនេះអូខ្ញុំភ្លេចឈ្មោះវាអាហ្នឹងឆ្ងាញ់បងប្អូនបើយើងទិញនៅកន្លែងហាងអាកាំងគឺនៅខាងក្នុងអត់មាន snow អត់សូវឆ្ងាញ់ទេតែបើសិនជាយើងទិញនៅកន្លែងមិចស៊ីកូហាង Mexican អញ្ចឹងណានៅខាងក្នុងឆ្ងាញ់ណាអឺវាមានដូច cream អីអញ្ចឹងគេដូចពេលខ្លះទៅប៉ះចំមក strawberry ពេលខ្លះទៅប៉ះចំ vanilla ពេលខ្លះទៅប៉ះទៅញ៉ាំទៅគឺផ្អែមផ្អែមហើយឆ្ងាញ់ទៀតហើយធំធំខ្ញុំចូលចិត្តទិញនៅកន្លែងហ្នឹងខ្លាំងមែនតើនំប៉័ងនៅហ្នឹងក៏ចឹងដែរគេដុតភ្លាមភ្លាមអញ្ចឹងណាពេលដើរមកខ្ញុំឃើញផ្លែបឺបឺអីក៏ធំម៉េះបងប្អូនអីមួយហ្នឹងសង់6ខាំប៉ុន្តែរៀងថ្លៃអឺមួយហ្នឹង3លាចុច99ថា4ដុល្លារចុះប៉ុន្តែធំធំមែនតែនហើយបើកលេខមើលស្វាយនេះក៏ធំធំដែរនៅអាមេរិកមិនថាស្វាយមិនថាអឺបើឯនៅហ្នឹងគឺអត់មានដាំទេខ្ញុំភាគច្រើនខ្ញុំឃើញគេដាក់ផ្លាកយកមកពីខាងមិចស៊ីកូអញ្ចឹងណាហើយបើសិនជាយើងយកអាមួយផ្លែនេះគឺមួយផ្លែវា3រៀលជាងអញ្ចឹងបើយើងយកតង្កេះអញ្ចឹងគេគិត18ដុល្លារវាធូរជាងបន្តិចអញ្ចឹងទៅខ្ញុំសម្រេចយកយកកេះទៅតែអត់តាន់ទុំទេនៅខ្ចីទេអញ្ចឹងយើងយកទៅបន្ទុំទៅហើយបើកលេខមកចេកចេកអីទេចេកស្លាប់មុខចេកស្លាប់មុខនេះមានតែសបកទេជ្រុងជ្រុងចេកណាំពងមាន់នោះឡើងថាជាំសបកអានេះក៏ជាំសបកជាំសបកឲ្យយកមកលក់ទៀតហើយមកកលេចមកលហុងវិញក៏ដូចគ្នាដែរគឺលេខហ៊ានទិញហើយទិញទៅសាមុនគឺវាវាឆ្ងាញ់ដែរតែវាសាបវាអត់ផ្អែមវាខ្ញុំមិនដឹងថាលហុងផ្អែមវាផ្អែមកម្រិតណាតែអត់ចូលចិត្តទេហើយការលក់នៅនេះគឺស្តៀងនឹងយើងនៅ store អាស៊ីដែរបងប្អូនញ៉ាំប្រហែលគ្នាដែរតែគ្រាន់តែថាគេអត់លោបគ្រឿងដូចយើងឯងគេលោបគេញ៉ាំរៀងសាបសាបហើយភាគច្រើនគេចូលចិត្តដាក់ឈីសជនជាតិមិចស៊ីកូចូលចិត្តថាស្ងោរអីមានឈីសមានអីហើយចូលចិត្តណាស្លក្រហមខំគេគេញ៉ាំម្ទេសបងប្អូនឃើញទេម្ទេសផ្លោកគេមានគ្រប់ប្រភេទមានអាប្រភេទណាក៏មានដែរហើយបើគេអានេះវារៀងថោកបន្តិចតែខ្ញុំអត់ទិញទេដោយសារទិញនៅ store អាកាំងថោកជាង store អាកាំងមួយតែ65សេនទេនៅនេះមួយ1ដុល្លារ99ពេលខ្លះអញ្ចឹងហាងដូចគ្នាលក់របស់ដូចគ្នាប៉ុន្តែតម្លៃពេលខ្លះក៏ខុសគ្នាដែរអញ្ចឹងឲ្យតែកន្លែងណារៀងថោកខ្ញុំទៅកន្លែងហ្នឹងវារៀងថ្លៃបើនៅ store ស៊ីក៏រៀងថ្លៃដែរហើយនៅហ្នឹងគេមានលក់ត្រីមានលក់សាច់មានលក់ឆ្អឹងគោមានលក់ជើងគោទៅគេហាន់ស្រាប់ស្រាប់ឲ្យយើងអញ្ចឹងបើសិនយើងចង់យកប្រភេទសាច់អាំងបែបការ៉េអីក៏មានដែរវាស្រួលមួយយ៉ាងហើយបន្លែគេមានបែបហ្នឹងបងប្អូនគឺខ្ញុំឃើញវាបើបន្លែវិញវារៀងអាចខុសនឹងអាស៊ីយើងគេលក់គេអាចដើមដបងជាហើយជនជាតិមិចស៊ីកូគឺអត់ចោលទេណាពោតតបងប្អូនពោតម្សៅពោតអាប្រទះប្រទះធ្វើពីពោតអីចឹងណាហើយខ្ញុំចម្លែកអាដើមនេះដូចអាដើមអីដុះនៅចកាជាការនៅស្រុកខ្មែរខ្ញុំកាត់ចោលអញ្ចឹងឃើញទេបងប្អូនឃើញបន្លែគេមានច្រើនប្រភេទប៉ុន្តែមើលទៅវាស្តៀងថាអត់សូវដូចយើងអីម៉ានេះពីច្រើនគឺសិតតែម្ទេសម្ទេសហើយឃើញដូងមួយនេះអឺ3ផ្លែហ្នឹងដូចជា10ដុល្លារជាងតិចបន្តួចចឹងខ្ញុំភ្លេចបាត់ហើយបងប្អូនឃើញទេគឺភាគច្រើនម្ទេសហើយពេលចាប់នេះមុតអាផ្លែស្អីគេនេះអូខ្ញុំថាអូម៉ែចាប់អត់មើលសោះតាមពិតគេទុកតាវាឲ្យចាំតាំងផ្លែអីទេអូហ្វិតតបន្លាវាស្រួចហ្មងហើយផ្លែវាស្តៀងនឹងអាផ្លែស្អីគេនេះផ្លែអាហ្នឹងគេហៅផ្លែស៊ូផ្លែស៊ូហ្នឹងខ្ញុំចូលចិត្តទិញណាបងប្អូនផ្លែស៊ូហ្នឹងស្តៀងតឡាចប៉ុន្តែពេលយកទៅស្លឆ្ងាញ់ជាងតឡាចដោយសារស្លទៅវាអត់បែកអីចឹងទៅណាអឺឆ្ងាញ់ហើយយើងយកស្ពៃក្តោបហ្នឹងមកក្តោបទៀតទៅទៅមកផ្សារមានអីទេបងប្អូនហើយទិញអានេះបន្តិចអានោះបន្តិចអានេះបន្តិចមកចេះតែខ្វាកហើយប៉ុន្តែដូចគ្មានតែស្លគ្មានតែស្អីទេប៉ុន្តែឲ្យតែឃើញនឹងឲ្យចង់ទិញហើយអានេះពោតកបោបងប្អូនខ្ញុំធ្វើពោតកបោសិនមុនគឺខ្ញុំទិញកំប៉ុងបែបហ្នឹងឯងអញ្ចឹងនៅហាងមេស៊ីកូគឺអត់ចោលរឿងពោតនៅក្នុងនេះស្អីក៏មានដែរសំបីតែផ្លែស្វាយចន្ទីក៏មានលក់ដែរបងប្អូនតែគ្រាន់តែថាវាកកអីចឹងទៅណាគេបេះយកមកប្រកបប៉ុន្តែខ្ញុំមិនតែទិញញ៉ាំOK មកថ្ងៃនេះគឺថាមកទិញតែជើងគោហើយនឹងទិញផ្លែឈើមកបន្តិចទេព្រោះឃើញស្វាយតាមពិតទៅ ទៅមកថាទិញតែជើងគោទេតែឥឡូវបានឡើងកគោ OK អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូខ្ញុំឥឡូវដល់វគ្គគិតលុយហើយ bye bye ជួបគ្នាវីដេអូក្រោយ។